Present perfect tense but I have done I have done នឹង គឺវាជារូបមន្តទូទៅរបស់វា មួយ ដូច្នេះ យើង អាច មើល លើ បាទ អញ្ចឹង នៅ ក្នុង នេះ វា ត្រូវ គេ ដាក់ clay គឺ I have done ជាង គេ ដាក់ កាន់ I នេះ សំដៅ លើ subject ទាំង អស់ បាទ អញ្ចឹង subject ទាំង អស់ បាទ គឺវាត្រូវបានយកបូកជាមួយនឹងកិរិយាសព្ទ have ឬក៏ has ហើយបូកជាមួយកិរិយាសព្ទ participle ឬក៏អ្នកខ្លះហៅថាកិរិយាសព្ទខ្ទង់ទី 3 អញ្ចឹងយើងហៅតាមគេទៅគឺ participle ណា PP ទៅបូកជាមួយនឹង object នេះគឺជាការពន្យល់លើកទី1របស់គេទៅតាមទៅនឹង present perfect នៅក្នុងមេរៀនទី15នេះបាទគឺវាមាន subject ទាំងអស់ I we you they he see it ប៉ុន្តែមានការប្រើប្រាស់ដោយឡែកពីគ្នាគឺថា I បាទ we you ហើយនឹងពាក្យ they នឹងគឺយើងត្រូវប្រើជាមួយកិរិយាសព្ទ have ហើយបូកជាមួយនឹងPP នឹងមកបូកមួយនឹងអបជីណាពេលដល់ he see it គឺវាត្រូវការកិរិយាសព្ទ has ណាហើយទៅបូកជាមួយកិរិយាសព្ទខ្ទង់ទី 3 គឺ participle នឹងគឺបូកជាមួយអបជីនេះគឺជាការ ហើយចំពោះការប្រើប្រាស់ present perfect នេះវិញគឺថាវាបានចាប់ផ្ដើមបើន័យថាវា started in the past ខ្ញុំបាននិយាយថាសកម្មភាពនឹងវាចាប់ផ្ដើមនៅក្នុងពេលអតីតបាទហើយវារហូតមកដល់បច្ចុប្បន្ន ໃສ່ກັດກັດຈັ່ງເພິ່ນລະຫົດມາດອນປັດຈຸບັນໃຫ້ເພິ່ນຄ້າມັນຕອນຈອບເດໃສ່ເລື່ອງນັ້ນຄືມັນຕອນຈອບກໍມີນນັອດເຈັດຟິນິດໃສ່ເລື່ອງນັ້ນມັນຕອນຈອບເດເພິ່ນຄ້າຄືຈັດຟິນິດວ່າເຕີບຕິດຈອບໄວໄວ ឧទាហរណ៍ភ្លៀងទឹកតែរាំងប៉ុន្តែយើងអត់បានឃើញភ្លៀងទេតែយើងឃើញទឹកដក់ឬក៏ថ្នល់សើមណាអីចឹងឃើញបែកភពអីចឹងអានឹងគោគេយក present perfect មកប្រើដើម្បីពិពណ៌នាពីហេតុការណ៍នឹងដែរបាទនេះគ្រាន់តែខ្លីៗសិនវាអត់ទាន់លម្អិតនោះទេឲ្យយើងដឹងជាលក្ខណៈទូទៅសិនបាទ Lấy những mơ mơ tình ọc nìa Mơ tình ọc nìa Đôi Rục tìm mùi ní cư His shoes are dirty thì Chẳng sạch chân quát Vì có khoác Lạc He is cleaning his shoes Hãy nụ rục hiếp tí bí Khi ta kết cầm bông tay Xung án sạch chân rồi bỏ con Chẳng គេនិយាយថាដល់រូបភាពទី 3 គាត់និយាយថា I was មកពីពាក្យ I have ឃ្លីននេះជាគេនិយាយសព្ទខ្ទង់ទី 3 I have cleaned my shoe គឺអត់មានបញ្ជាក់ពីវេលាណាមួយទេប៉ុន្តែបើយើងនិយាយពីពណ៌នាអំពីគាត់គឺប្រើ have វិញ He has cleaned his shoes His shoes are clean now ចាំមិនន័យថាស្អាតហើយ គាត់បានសម្អាតតែគាត់អត់បានបញ្ជាក់ថាសម្អាតពីម្សិលមិញព្រឹកមិញពេលវេលាណាមួយជាក់លាក់ច្បាស់នោះទេបើជាក់លាក់ច្បាស់នោះគេប្រើ passive form តែដោយវាកើតនៅក្នុងអតីតៈជួនចប់ជួនមិនទាន់ចប់
present perfect. They are at home. They are going out. They have gone out. ពេលយើងមើលឃើញអ្នកទីនេះគេជាលទ្ធផលមួយថាពួកគាត់បានចេញទៅបាត់ហើយអត់ដឹងចេញពីណាទេអញ្ចឹងគេប្រើ say to some new book him behind the time with only be clay clay. Right? And now you're waiting for the two get them love the way get them laid down at the knock near. To make me has clean, have gone, is the present perfect help for participant. If you're young and be. អ្វីដែលគេឧទាហរណ៍មួយដូចពាក្យឃ្លីនហៅហេសឃ្លីនហៅកនហ្នឹងគឺវាបានមកពីកិរិយាសព្ទហៅហ្នឹងមកមួយផាបាទីសិផលគឺខ្ទង់ទី3បាទនេះកិរិយាគូលគេការចែករបៀបខ្ញុំបង្ហាញមិញគឺមានស្រាប់ហើយយើងអាចមើលខ្លួនឯងបានគឺ I view they ប្រើជាមួយហៅកាត់ទៅជាបន្តឬក៏បដិសេធ have not បាទរួចមកបូកជាមួយនឹងកិរិយាសព្ទខ្ទង់ទី3ហើយ he see it ក៏ដូចគ្នាដែរបើបូកជាមួយ has ឬ since បាទកុំច្រឡំថា is គឺ has ហេតុអីបានយើងមិនច្រឡំដោយសារតែវាខាងចុងវាគឺជាកិរិយាសព្ទខ្ទង់ទី3 has not ដល់តែជា hasn't ចំណុចសួរវិញកន្លែងនេះគឺចំណុចសួរ ចំណុចសួរគឺត្រូវតែលើកហៅឬហេតុពីព្រោះហេតុហេតុពេលនេះដើរតួយ៉ាងសំខាន់ក្នុងការបង្កើតឲ្យទៅជាទម្រង់ present perfect ក្នុងនោះវាអាចកើតជាសំណួរឬក៏បដិសេធណាបើសំណួរលើកហៅហេតុមកដាក់ខាងដើមប្រយោគឬខាងដើមនៃសព្ទជីបាទហើយកិរិយាសព្ទខ្ទង់ទី3នៅដដែលអត់មានដូចរូបរាងទេហើយបើទៅជាបដិសេធក៏នៅតែ not ចំណុចនេះគេចង់គាន់ប្រាប់ជាងថាតើយើងបង្កើតកិរិយាសព្ទខ្ទង់ទី3នឹងដោយវិធីណាបាទសម្រាប់រេឃ្យូលើពើកិរិយាសព្ទទៀងទាត់គឺមិនខុសពីអតីតកាលទេថែមអ៊ីឌីឬឌីតែបើកិរិយាសព្ទដែលមិនទៀងទាត់យើងត្រូវតែបើទន្ទិញយកចាំជួនដូរទាំង3ខ្ទង់ជួនវាដូចគ្នាទាំង3ខ្ទង់ តាំងពីកាលបច្ចុប្បន្នកាលអតីតកាលដល់ខ្ទង់ទី3គឺដូចគ្នាបើនេះគឺជាអ្វីដែលគេចង់ប្រាប់យើងខ្លះដូចជារិកឈូលឡឺវើកផាបាទីស៊ីផលគឺឌីបាទ I bought at the time simple. I have bought present perfect. He has hate. Sometimes the past simple and participle are different. But it's young past simple and past. participle ហ្មងចាំហៅ participle គឺកិរិយាសព្ទខ្ទង់ទី2ពាក្យ participle ហ្នឹងគឺកិរិយាសព្ទខ្ទង់ទី3ខ្ទង់ទី3 brick broke ទៅជា broken អញ្ចឹង see saw seen ហ្នឹងកាត់ឯចំណុច see វិញគឺនិយាយអំពីការប្រើប្រាស់ខ្ញុំបានរំលឹករួចហើយការប្រើប្រាស់ We use the present perfect for an action in the past which result now. Prapra present perfect ni bonghai nei sakamphiep muoy nei knong atitakal chi muoy nang
លទ្ធផលនោះដូចខ្ញុំឧទាហរណ៍ខាងដើមមិញអញ្ចឹងថាបើសិនជាពេលខ្លះភ្លៀងប្រែយើងអត់ដឹងថាភ្លៀងនេះប៉ុន្តែយើងទៅយើងឃើញលទ្ធផលបែកភពស្នោសើមឬក៏អីហ្នឹងអាហ្នឹងគេហៅថាលទ្ធផលនៅពេលបច្ចុប្បន្នការពាក្យអតីតកាលតែបន្សល់ទុកលទ្ធផលមកដល់បច្ចុប្បន្នហ្នឹងគេបង្ហាញរឿងហ្នឹង I've lost my passport. I can't find my passport now. Group chat của bạn đài chắc là không biết được operation perfect này tao sẽ khai phần này không biết chú ý subscribe chú ý like thứ của chú ý share tới tam Facebook ấy phong và